បាទឡូជៀបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកានវីដេអូរបស់ខ្ញុំជាថ្មីម្ដងទៀតបាទហើយថ្ងៃនេះគឺខ្ញុំនាំបងប្អូនទៅទស្សនាបាទតាកតងទៅនឹងត្រង់មួនរបស់បងប្រុសខ្ញុំមួយដែលគាត់ទៅប្រសងសងហើយថ្មីថ្មីហើយត្រង់មួនមួយនេះគឺមកទៅបែបសមាញ់សមាញ់ទេបាទដោយសារយើងចិញ្ចឹមមួននេះគឺមិនមែនជាលក្ខណៈជាកថាធានធម៌ទេបាទគឺយើងចិញ្ចឹមបែបលក្ខណៈគ្រួសារបាទអញ្ចឹងហើយគាត់ធ្វើលក្ខណៈធម៌ណាធម្មតាបាទប៉ុន្តែខ្ញុំលើកឃើញថា ធម្មតាមេតបន្តែវាមានគុណភាពបងប្អូនណាទ្រងនេះគឺមានគុណភាពដោយសារដោយសារអីដោយសារទីមួយគឺគាត់បាំងអញ្ចឹងបានល្អបាទទីមួយបាំងអញ្ចឹងបានល្អព្រោះថាតំបន់ខ្ញុំនេះយើងធ្វើនៅកន្លែងទីវាលនេះបងប្អូនណាទីវាលអញ្ចឹងទៅបើយើងបាំងអាចជាហៀងជាងបានល្អទេគឺមានវាអាចទៅរងានៅខែនៅខែវស្សាអាហ្នឹងហើយនៅខែវស្សាហើយនឹងអាខែប្រមូលផលបងប្អូនណាប្រមូលស្រូវបាទអញ្ចឹង យើងធ្វើបែបហ្នឹងគឺជារឿងដែលល្អហើយត្រង់មွាន់នេះគឺគាត់ធ្វើបាំងដបូលហ្នឹងបាទគឺដបូលស្បូវដោយសារខែប្រាំងបាទវាអាចនឹងដៅខ្លាំងយើងយកធ្វើដាក់ស្បូវបែបនេះគឺវាធ្វើឲ្យការពត់គំដៅបានល្អហើយតាក់តងទៅនឹងតសតូនអីហ្នឹងគឺគាត់ធ្វើចាប់ឆាយទេបងបាទចាប់ឆាយទេដោយសារគាត់មានបัญหาគាត់ធ្វើប៉ឹងបាទតាមលទ្ធភាពបាទព្រោះថាការចិមមွាន់បាទគឺមិនមិនមែនថាយើងចិមហើយចំណេញលុយរອບលៀនទេបងបាទគឺយើងចិម ដោយចំណេញលុយតិចតួចទេតិចតួចបើសិនជាយើងទីផ្សាររៀងឡើងក៏យើងចំណេញតិចតួចដែរអញ្ចឹងយើងมันអាចទៅហក់ឡើងបងប្អូនធ្វើក្រោលឬធ្វើត្រង់ដែកឬក៏ត្រង់អីផ្ល ্লাই ផ្លៃបាទគឺបងប្អូនมันអាចទេបងប្អូនគឺអត់អាចទេដូចសាអីដូចសាបងប្អូនមិនតនច្បាស់លាស់ទៅលើការចិញ្ចឹមអញ្ចឹងគូតែបងប្អូនចាប់ដើមដំបងដំបងគឺគូធ្វើបែបហ្នឹងទៅបាទមានអាស្រ័យមានអីចឹងទៅបាទហើយមានអាឈើអីធម្មតាធម្មតាបែបហ្នឹងគឺយើងបងប្អូនអាចសង់សង់ ត no no like so, no anyway, ្រង់មុនមួយនេះគឺមានតតឹងដូចជា4ម៉ែត្រហើយប្រដោយវាជា10ម៉ែត្របាទដែលគាត់មិនសូវទាំងចំណាយលុយអស់ច្រើនទេបងប្អូនណាដោយសារគាត់មានជ្រើខ្ល้ายខ្លះទៅបាទគាត់ទិញតាសបោគេទេហើយនឹងអស្យបាទអស្យដែលខ្ញុំបង្ហាញមិញហ្នឹងគឺអស្យប្រៃដែលគាត់ទិញមកໄວដើម្បីໄວអាកន្លែងវាដេកបងប្អូនណាកន្លែងវាដេកហ្នឹងហើយត្រង់មុននេះគឺបើសិនជាយើងករណីក្រឡាផ្ទៃវាទៅបាទប្រហែលអាចដាក់មុនបានមេបាពួតប្រហែលជា100ក្បាលបាទ បើសិនវារៀងធំបាទឲ្យវែងអញ្ចឹងបើសិនជាយើងខាន់ខាន់ជាប់បន្ទប់របស់វាក៏បានដែរប៉ុន្តែសម្រាប់គាត់គាត់អាចបានខាន់ដែរដោយសារគាត់ចំបែបត្រុកស្ខ្សែបាទដោយសារគាត់ចំឆ្ងាយពីភូមិបាទអញ្ចឹងវាអាចមានជំងឺអីទៅប៉ះប្រមាណដែរអញ្ចឹងគាត់ចំបែបប្រលែងទេបងប្អូនណាប្រលែងហើយអញ្ចឹងឲ្យវាដេកនៅពេលយប់ហើយសម្រាប់ត្រង់មួយនេះគឺគាត់បាំងចំហៀងដើម្បីកុំឲ្យមានខ្យល់ចូលនៅពេលយប់ពេលយប់បាទពូថាមន់ มันทํามวนตูจมวน thơm ទេគូពេលយប់គឺវាត្រូវការភាពក្តៅបាទអត់ចង់ឲ្យមានលហើយលហើយទេកាលណាដែលមានខ្ចូលលហើយលហើយជែកជែកគឺធ្វើឲ្យមวนហ្នឹងអាចនឹងផ្ដាសាយអាចនឹងមានជំងឺឆ្លងផ្សេងផ្សេងហ្នឹងបងប្អូនណាបាទអញ្ចឹងយើងត្រូវទៅបាំងបិទវាចិត្តហើយកន្លែងដេករបស់វាគឺត្រូវផុតវាដីបែបហ្នឹងដែរគាត់ធ្វើនេះតន្លៃដេកគឺផុតវាដីអញ្ចឹងនៅពេលដែលវាជួអាចទៅវាឆ្លាក់ត្រកឃើញលិមួករបស់វាគឺស្ងួតបាទកាលណាលិមួកស្ងួតវាអត់មានក្លិនស្អុយអីទេហើយវាធ្វើឲ បាទហើយបើសិនជាពេលថ្ងៃគឺគាត់ប្រឡេហ្នឹងបងប្អូនណាប្រឡេចាញ់ក្រៅពួកនៅជុំវិញនេះថាប្រៃបងប្អូនណាបាទវាសបូប្រៃអញ្ចឹងមွန်းហ្នឹងវាអាចចូលជ្រុកក្រោមប្រៃអីបានដើម្បីកាពីកំដៅថ្ងៃដែលវាកាច់ក្តៅពេកនឹងហើយហើយក្រឡនេះខ្ញុំឃើញថាល្អហើយសម្រាប់បងប្អូនអ្នកដែលចាប់ដើមចិមមន់តបងតបងបាទគួរតែបងប្អូនថាធ្វើត្រង់បែបហ្នឹងទៅដេសាអីដេសាយើងអត់តល់មកប្រសោតបាទបងប្អូនអាចធ្វើប៉ុណ្ណឹងទៅហើយ អឺបើសិនជាយើងមានបិសោតច្រើនហើយបានយើងធ្វើឲ្យធុំទៅទៅល្អហើយវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងបងប្អូនគាត់ចាំមើលខាងបងប្អូនតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនគិតថាមានប្រយោជន៍បាទសូមបងប្អូនជួយគាំទ្រឆាណែលខ្ញុំម្នាក់មួយផងហើយសម្រាប់បងប្អូនដែលថ្មីថ្មីដែលមិនទាន់ដល់ Subscribe ឆាណែលខ្ញុំបាទសូមមេត្តាជួយ Subscribe ឆាណែលខ្ញុំម្នាក់មួយផងខ្ញុំសង្ឃឹមទៅបងប្អូនមួយចិត្តអក្រក់ទេហើយនៅពេលដែលខ្ញុំមានវីដេអូថ្មីថ្មីដែល អូឡោបាទខ្ញុំនឹងធ្វើវីដេអូដើម្បីចែកមេលឹកបងប្អូនទស្សនាបាទហើយវីដេអូទាំងអស់ដែលខ្ញុំធ្វើឡើងគឺក្នុងគោល mong ដើម្បីឲ្យបងប្អូនចំណួតទៅឲ្យមានការចម្រើនបាទឲ្យប្រវិវត្តទៅមុខបាទយើងមិនអស់ចង់ឲ្យបងប្អូនពេញខ្លះក៏ដើរយល់ទេបាទអញ្ចឹងយើងត្រូវតែព្យាយាមណែនាំបឋមទៀតដោយសារបងប្អូនគិតថាមានប្រយោជន៍បងប្អូនអានអនុវត្តយល់ទៅបាទដូច្នេះมันមានប្រយោជន៍ទេបងប្អូនណាគិតចូលទៅបាទអរគុណច្រើនបាទវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណបាទសូមជ